បន្ទាប់ពីខ្ញុំបានការឡាយពីម្សិលមិញនៅករណីមួយដែលបងប្អូនបានឃើញនៅម្ដុំដែលហៅថាបាទទំនប់70ទំនប់70ហើយទំនប់ទួកក៏យើងអាចនិយាយបានថាទំនប់ទួកក៏ដែរដែលបងប្អូនជិះពីរង្វង់មូលហ្នឹងហើយទៅត្រង់មានផ្លូវបត់ទៅបាទទួកក៏អូបត់ទៅបង្កក់ស្រុនបាទមានករណីដែលកើតឡើងរវាងឡានការ៉េជាមួយនឹង Highlander ជាមួយនឹងតុកតុកដែល Highlander ទា850គឺដោះស្រាយគ្នាចប់ហើយប៉ុន្តែនៅ U ជាមួយនឹងតុកតុកគាត់ទា600លោកស្រុនអូទាថ្លៃខ្ញុំស្មើរជនអញ្ចឹងបើនិយាយពី Highlander វិញគឺខូចបែកកញ្ចក់ខាងក្រោយខូចមកកណាត់ក្រោយស្ទើរតែទាំងអស់ទា850អញ្ចឹងមកចាស់ដែលតកែដែលជួលមនុស្សបើកបឡានរបស់គាត់ហ្នឹងធម្មតាតែខូចឬក៏មានបញ្ហាគាត់ជាអ្នកទទួលរងហើយទួខុសត្រូវហើយបាទអញ្ចឹងគាត់សងប៉ុន្តែសម្រាប់តុកតុក600គាត់កវិក្បាលតែម្ដងថាហេតុអីគ្រាន់តែខូចប៉ុណ្ណឹងទៀតដល់600បាទនេះដោយសារតែមានមតិពីបងប្អូនប្រជាពលរដ្ឋគាត់លើកឡើងថាលោករតនាជួយយកព័ត៌មាននេះជម្រាបជូនប្រជាជនបន្តិចមកឲ្យគាត់យល់មិនតែខ្ញុំស្អប់តុកតុកមិនតែខ្ញុំកាន់ជើងតុកតុកទេប៉ុន្តែកន្លងទៅពេលដែលតុកតុកមួយចំនួនតូចខ្ញុំអត់និយាយតុកតុកទាំងអស់ណាបងណាតុកតុកមួយចំនួនតូចនៅពេលដែលប៉ះគេគាត់ខុសណាបាទគាត់ប៉ះគេគាត់លើកដៃសាពះអូបាទត្រូវតែខំមិនសាពះបាទប៉ះឡានគេណាថ្លៃថ្លៃក៏លើកដៃសាពះគាត់ក្រមានលុយទេមានតែ10 20រៀលសងគេបាទប៉ុន្តែនៅពេលដែលប៉ះគាត់វិញគាត់ទាគេដល់ក៏ពពកតែម្ដង600បាទដល់500ជារឿងមួយដែលបងប្អូនគាត់ទទួលយកបាននៅក្នុង comment ដែលបាន comment ក្នុងការ live របស់ខ្ញុំណាលោកស្រុនបាទជិត100 200នាក់គាត់ថាมันអាចទទួលយកបានទេតុកតុកខូចបប៉ុណ្ណឹងទៅទាដល់700លោកស្រុន600បើនិយាយពីកន្លែងខូចវិញសក្តិមកបង្ហាញទីមកតុកតុកនេះខូចកន្លែងណាដែលខ្ញុំឃើញដែរបង្ហាញបាទកន្លែងខ្ញុំថតបាទដូចជាมันច្រើនខ្ញុំឃើញដូចជាมันច្រើនទេលោកស្រុនបាទក្រន់តែបាក់អឺឈើក្រន់តែបាក់និយាយថាគ្រូងនៅខាងក្នុងនេះបងប្អូនឃើញបាក់បប៉ុណ្ណឹងណាបាក់បប៉ុណ្ណឹងលោកស្រុនណាបាទបាទបប៉ុណ្ណឹងគាត់ទា600ចឹងខាងតកែគាត់កវិក្បាលតែម្ដងហើយបងប្អូនថាប៉ុណ្ណឹងអើអើយម៉ែអើយធ្វើអស់ទៅ50ទេឬក៏យកអឺដែកសៀតឬក៏ចងផ្អឹបទៅបាត់រនេះទៅវាជាប់នេះវិញណាត្រឹម100ឬក៏200អីអស់ហើយដល់បាទដល់500លោកស្រុនអេបើថាទិញបើសិនជាទិញហ្មងក៏ខ្ទង់100ជាងអីដែរបើទៅរតនាត្រឹមមកអានឹងវាឈើដែរឈើក្បាច់ដែរអញ្ចឹងនិយាយថាយើងចាំ100ជាងអីចុះអញ្ចឹងនៅពេលបាទនៅពេលដែលបងប្អូនជាបរិវត្តឬខ្ញុំនិយាយថាខាងបងតុកតុកទា600អញ្ចឹងគាត់ឆ្ងល់ដែរគាត់ធ្វើការប្រៀបធៀបគេមានដុល្លារខូចប៉ុណ្ណឹងគេទា850ហើយយើងតុកតុកបាត់បាយតែឈើខាងក្នុងទា600តើយើងប្រៀបធៀបតើយ៉ាងម៉េចវិញណាតើយ៉ាងម៉េចវិញហើយអ្វីដែលប្រជាពលរដ្ឋលោកធ្វើការរិះគន់មកចាស់ឡានហ្នឹងលោកស្រុនបាទគាត់បាននិយាយថាអ្នកដែលបង្កហ្នឹងអត់រត់តាមទេគាត់សុកចិត្តដោះស្រាយរឿងហ្នឹងទាំងអស់អូបាទគាត់បានលើកឡើងថាតុកតុកហ្នឹងឲ្យខ្ញុំធ្វើឡើងវិញខ្ញុំក៏ធ្វើដែរបាទប៉ុន្តែយ៉ាងម៉េចគេឲ្យប៉ុន្តែសម្រាប់បងតុកតុកគាត់ទាលុយអូគាត់ឲ្យធ្វើទេគាត់សុកចិត្តយកលុយហេតុអីក៏ដែរហេតុអីណាប្រជាពលរដ្ឋឬក៏ប្រជាជនដែលតាមដានទស្សនាធានដើមបងដែលខូចឡាន Highlander ក៏សុកចិត្តឲ្យជាងមកវាតម្លៃអស់ប្រមាណគាត់យកប៉ុណ្ណឹងគាត់អត់យល់ទេណូណាក៏អត់ចង់មាននៅគ្រោះថ្នាក់ចរាចរណ៍ដែរទោះបីជាអ្នកបង្កក៏ដោយក៏គាត់មិនចង់យកឡានរបស់គាត់ទៅបុកគេឲ្យខូចឡានគាត់ដែរបាទមិនចឹងជឿអាចនិយាយបានថាជាគ្រោះថ្នាក់ដោយអចេតនាអញ្ចឹងដល់ពេលគាត់ដឹងអារម្មណ៍នេះគាត់បង្ហាញការសម្របសម្រួលប៉ុន្តែសម្របសម្រួលជាមួយនឹងតុកតុកលោកបាជាងសម្របសម្រួលជាមួយនឹងឡាន Highlander បាទយើងនិយាយអាក្រក់លោកស្រុនណាសម្របសម្រួលជាមួយនឹងអ្នកមានស្រួលនិយាយគ្នាណាធម្មតាគេមានឡានគេមានលុយដល់ពេលសម្របសម្រួលជាមួយនឹងបងតុកតុកបាទនិយាយគ្នាមែន
បាទស្រូនវាមានករណីខ្លះចឹងបាទតែខ្ញុំមិនមែនលើកឡើងទាំងអស់ទេពីដំបងខ្ញុំលើកឡើងបាទពីបងមួយចំនួនដែលទទួលការរិះគន់គួរតែមើលចំណុចនឹងផងហើយព័ត៌មានខ្លះវិញបើសិនជាគាត់ប៉ះគេវិញមានតាមរៀនម៉ៃដប់ទេបាទសំបបាទបាទសំបខ្មែរនិងខ្មែរបងអើយយើងខ្មែរដូចគ្នាបងគួរតែគិតពិចារណាខ្ញុំក៏មិនមានលុយដែរប្រពន្ធឈ្មោះអីឈ្មោះចឹង ប៉ុន្តែនៅពេលដែលគេបង្កលើគាត់ឲ្យມັນជារមួយធន់ធ្ងន់ដល់ 500% ហើយបងប្អូនគាត់លើកឡើងថាអញ្ចេះហេតុអីក៏ពេលដែលសម្រួលហ្នឹងលោករដ្ឋាភិបាលលេងសើចមែនបាទលេងសើចមែនបង្ហាញនៅអារម្មណ៍ដូចជាមិនយកចិត្តទុកដាក់ចំពោះការងារប៉ុន្តែខ្ញុំសូមជម្រាបជូនដល់បងប្អូនបាទខ្ញុំទទួលនឹងការរិះគន់ប៉ុន្តែ កលតិសៈនោះគឺជាកលតិសៈខ្ញុំព្យាយាមសម្រួលដែរលោកសរុនបាទបងសមត្តកិច្ចក៏ព្យាយាមសម្រួលបងតុកតុកក៏ព្យាយាមសម្រួលនៅពេលដែលការងារអត់ដំណើរការទៅមុខបាទគេ Highlander គេទៅបាត់ហ្នឹងណាបាទគេនៅតែតុកតុកគេទូទាត់ឲ្យអស់ហើយនៅតែតុកតុកអត់ព្រមបាត់អត់ព្រមដោយសារអីខ្ញុំសួរថាបង 500 ដុល្លារផងបងហ្នឹងមិនបងបានជាបងអត់ឲ្យថាងអូនអើយម៉ូតូហ្នឹងធ្វើតែអស់100ច្រើនអូនណាបងឲ្យ100ឬក៏105អញ្ចឹងចុះ200យ៉ាងចុះបាទ200ក៏បងនិយាយថា200សំរុយថ្លៃមែនខ្ញុំប៉ុណ្ណឹងអញ្ចឹងណាខ្ញុំរត់ទៅសួរបងបងស្រីនឹងប្រាប់ថាប្រាំ100បងថ្លៃហ្នឹងបងអើយបងអាចចុះសម្រាប់គាត់ទេខ្ញុំយើងខ្មែរជាខ្មែរបាទខ្ញុំរត់ទៅសួរ1រត់ទៅសួរ1រត់ទៅសួរម្ចាស់អ្នកបង្កហត់ទៅសួរម្ចាស់តុកតុកប
chăng dương trai tại pra ẹt giá bót nhồi nhôm nhồi nhem rồi co ở nhồi dây đau ở ao có rỉ lẹt riêng luôn tôi có bình cho làm lấy màu rùm kia bạn bạn về khá dương ai pra nơi ở rong bạc nông ban trong chụp biết cho bom ota mình men đặt nhôm lên sau chụp phu ca dâu qua rồi biết thế bạn thấy lại thì sạc lá nhôm trai đau tua chưa nẹt sầm rùm đây mình là cái bạn thấy chỉ chia pro đặt trong ai không ai con bạn nhồi dây thì như ban được mình chăng này chăng sầm rạp ở rương đi bạn trong chùm riêng đo bong mùi chùm đua đại rôm cà ri côn nóng bong tộc tộc rồi nè bạn cùng pha kê hai và xong nay dùm phép đông phê ý hơi đập phê được kếp ba mình tê chê và phèm rồi tư ở bộ mùi rồi bà rồi hạng bây đôi chì ở môn xong bọc cọp tê nè lục xuân nè bạn trong ở côn bong bong này cùng phong tam đàn tu sà nà thi ẩn âm hơi xùm rạp lại đôi chì cạp sai rồi bọc nhóm ba đô thần nà đôi chì lục xuân miền ca khóc công chẳng na cả đau vì sông khăn tay ập hơi tô và group càng nghe từng ngõ tem đong hơi nâng ở tập tu đặc ca ri côn là bây tháp na thiên âm là bây rung chủng này trong ca đo chủng đẹp đăng rồi có đo ca ạ pivot xem đo bom ôm bridge bồ đoạn chẳng được luôn.